តោះយើងចូលមកចំណុចទៀតតេតងនឹង mail merge ធ្លាប់ឮ mail merge ទេ? Mail merge ខ្មែរយើងមិនដឹងបកថាម៉េចទេខ្ញុំអត់បកទេអត់ mail merge ទេ mail merge នេះដូចជាដែលឃើញគេធ្វើកាត់សិស្សគេយើងធ្វើកាត់សិស្សធ្វើអីណាគេអត់រៀបម្ដងមួយម្ដងមួយអង្គុយវៃម្ដងមួយទេគេរៀបជាទម្រង់មួយមកបាទវាទាញទិន្នន័យ generate មកប្រាច់មកឧទាហរណ៍សិស្ស100នាក់វារួចកាតទាំង100កាតទៅបាទយើងមានតែទិន្នន័យមកឲ្យវាទាញបាទខ្លួនឯងមកអានេះគេហៅ mail merge ក្នុង Word យើងអាចធ្វើចឹងបានណាហើយយើងអាចធ្វើជាលក្ខណៈកាតសិស្សបានសរសើរសម្បត្តិអញ្ជើញឧទាហរណ៍យើងអញ្ជើញធៀបការគេទៅយើងសរសេរដៃឧទាហរណ៍ភ្ញៀវ1000នាក់អញ្ចឹងយើងមិនត្រូវសេម្ដងមួយម្ដងមួយប៉ុន្តែបើយើងមានជា list ឈ្មោះមកបាទយើងអាចទាញទិន្នន័យពី list ឈ្មោះនោះមកប៉ុណ្ណេះបោះលើធៀបយើងស្រាប់មកយើងមិនបាច់អង្គុយសរសេរដៃទេបាទសម័យ2025យើងនៅតែអត់ update ទៀតវាខាតពេលវេលា បាទ តាម AI ខ្ញុំសួរ AI ទេអើមិនបាច់មើលយើងញ៉ៃច្រើនទេឧទាហរណ៍ថាឥឡូវយើងថាកាតសិស្សចុះបានសរសើរចុះណាឧទាហរណ៍ថាកាតឥឡូវកាតសិស្សចុះថាកាតសិស្សក្រដាសយើង A4 ធម្មតាក៏ A4 ដែរ A4 សិនណាឥឡូវយើងកំណត់ក្រដាសយើងទៅបញ្ឈរយើងចង់ធ្វើបញ្ឈរមួយផ្ដេកកាត់សិស្សអាត្រៃលើយើងដែរខ្ញុំធ្វើបញ្ឈរអញ្ចឹងចុះខ្ញុំដាក់ A4 ហើយឥឡូវមើលគំរូកាត់សិស្សគេមកខ្ញុំអត់ដឹងដែរកាតសិស្សយើងមើលតាមអ៊ីនធឺណិតទៅមើលគំរូគេនេះគំរូមួយនេះអាចយកជាការបាននេះគំរូរបស់ក្រសួងនេះនេះកាត់សិស្សទី12ឧទាហរណ៍ថាឥឡូវយើងក្រសួងចុះញ៉ាកាត់សិស្សយើងត្រូវតែនេះគេមាន system មានប្រព័ន្ធរបស់គេអត់អីទេយើងមានព្រះរាជាណាចក្រកម្ពុជាជាតិសាសនាអញ្ចឹងមកនេះមន្ទីរ logo ក្រសួងពាក្យថាបានសម្គាល់ខ្លួនសិស្សឆ្នាំសាសនាទីអញ្ចឹងមកមានឈ្មោះមានអីអញ្ចឹងយើងរៀបមកយើងរៀបជាគំរូសិនណាខាងលើយើងមានព្រះរាជាណាចក្រកម្ពុជាកម្ពុជាជាតិសាសមករៀបតាមខ្ញុំមកអញ្ចឹងមកសាសនាព្រះមហា មើលគ្រូធ្វើចាប់ទៅ មើលធ្វើឲ្យចប់សិនក៏បានដែររួចហើយអក្សរកដាលយើងដាក់ថាកាតសម្គាល់ខ្លួនសិស្សនេះថ្នាក់ទីអញ្ចឹងលេខបាត់ចាប់លេខទីខាងនេះមើលនេះត្រាក់ខ្ញុំបាត់នេះមួយសិនតមួយសិនញញ៉ៃមិនតាក់តាក់នេះណា100%ក្រុមដើរច្រើន គ្រាន់តែចុចលើវាមិនដឹង អើយើងចុចលើ task bar ខាងក្រោមនេះមកស្ដាំមកយកពាក្យ task manager នេះតែយើងឃើញថាសិទ្ធិបណ្ដើស៊ីអស់ប៉ុន្មានភាគរយ អញ្ចឹងចុចលើវាហើយ បើថាយើងចង់បិទវាឧទាហរណ៍ថាយើងដើរទៅ CPU យើងបណ្ដើរចង់អស់ចឹងទៅតើក្រុមនេះខ្ញុំបើកបណ្ដើរច្រើនពេកបើកស្ដាំ end វា end task បិទវាមួយកុំឲ្យបណ្ដើរច្រើនពេកកាលណាបណ្ដើរច្រើនក្នុងពេលតែមួយវាគាំងឧទាហរណ៍ថា memory យើង RAM យើងវាដើរស៊ីអស់ច្រើនកម្មវិធីមួយវាស៊ីយើង end ខ្លះទៅកុំឲ្យវាដើរច្រើនអានេះដូចខ្ញុំអត់ប្រើទេខ្ញុំ end វាមួយយើងប្រើទៅឧទាហរណ៍ថាវាហាក់ដូចជាតាក់វាគាំងបើ RAM យើងតូចវាអាចតាក់ដែរណាយើងមើលវាទៅខ្ញុំ end Chrome នេះសិនបាទហាក់ដូចត្រាក់ត្រាក់អា Chrome នេះស៊ី RAM ធំណា ខ្ញុំតាក់តាក់ដែរមក បាទនេះ បាយមកតាក់ដែរ យើងមើលវាទៅថា app ជួនកាល app ខ្លះយើងអត់បានប្រើទេតែវាដើរដែរខ្ញុំបិទនេះមួយសិនណាអត់ save សោះមិញអាចមកពីនេះនេះវាស៊ី space ធំអូនេះអានេះមួយដែរបាត់ទៅស៊ីរត់ដែរមកជួបក្រុមដងទៀតបាត់សូន្យចឹងកាត់ កាត់សិស្សហ្មងនេះយើងមើលគំរូនេះមួយទៅបានអង្គើឆ្នាំសិក្សាថ្នាក់ទីអញ្ចឹងណាតែជង្រៀបហ៎អឺថ្នាក់ទីនេះឆ្នាំសិក្សាក្រោមយ៉ាសិក្សា2024 2025ចឹងមក select នេះយើងដូរ indent នេះវាដូចធំពេក remove space នេះយើងដាក់អឺលេខ3ដែលកំណត់នេះអត់ដាក់លេខ3ចឹងមក select វាដូរ font ដាក់តាក់តែងតាក់តែងចឹងមកវាលោតនេះហ្នឹងហើយយើងចូលទៅ insert symbol គឺ insert ទៅយើងប្រើ font តាក់តែង អាហ្នឹងស្រួលជាងនេះ បាទដាក់លេខ3ទៅតាក់តែងចេញអាម៉ូតមួយនេះអញ្ចឹងឃើញទេ បាទ នេះទៅ moonlight អញ្ចឹងមកនេះដូចជា moonlight ដែរ moonlight ចឹងទៅធំតិចទៅនេះ red ចឹងទៅយើងធ្វើមកប៉ុនក្រដាសមួយសិនណាតែកាត់ទៅមិនដែលណា print ប៉ុនក្រដាស A4 ពាក់ទេមែនទេប៉ុន្តែដល់ពេលយើង print វាយើងអាចដាក់បញ្ចូលវាទៅមកក្រដាសឲ្យចេញ4 5កាតអញ្ចឹងទៅវាតូចហើយពេលយើង print ណាឥឡូវចាំយើងមើលកន្លែង print ទៅយើងដឹងខ្ញុំធ្វើធម្មតាសិនទៅអានេះ ទី12ទៅ ថ្នាក់ទី12អញ្ចឹងទៅថ្នាក់ទីយើងទុកប្រឡោះក៏បានដែរអានេះណាយើងទុកចុចចុចអញ្ចឹងក៏បានដែរទុកសិនណាទុកសិនចង់និយាយថាជួនកាលមួយសាលាយើងមានចាប់ពីថ្នាក់ទី7ដល់ទី12អញ្ចឹងយើងចង់ធ្វើទាំងអស់បាទយើងមិនធ្វើតែទី12ទេអានេះយើងធ្វើទាំងអស់ថ្នាក់អញ្ចឹងអានេះនាមត្រកូលអីចឹងនាមខ្លួនប្រើសញ្ញាភ្លេចមកអញ្ចឹងអានេះអាចស្អីគេភេទអញ្ចឹងទៅអឺអីទៀតអ្នកក្នុងកាតគេគេដាក់ឲ្យត្រូវតាម flow គេថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតឈ្មោះឪពុកភេទគេដាក់ខាងនេះដែរទីកន្លែងកំណើតថ្ងៃខែឆ្នាំកំណើតនេះទីកន្លែងកំណើតមើលឃើញទេ ឃើញ ទីកន្លែងកំណើតតាមសំឡេងថាមើលអត់ឃើញហើយឪពុកម្ដាយឯខាងក្រោមនៅឈ្មោះឪពុកម្ដាយអាយ៉ាឪពុកម្ដាយឪពុកមុនណាតែពិតគេប្រើចុច2ទេណាទុកច្រោះម្ដាយនឹងបានហើយកន្លែងនេះយើងដាក់រូបថតឧទាហរណ៍យើងមានរូបថតដាក់ក៏មានដែរមិនបាច់យករូបថតអីទេខ្ញុំឧទាហរណ៍ប្រឡោះចឹងណាឥឡូវបរិសិនបរិសិនបរិធំតិចទៅបនេះតែយើងរៀបជាគំរូចឹងមកយើងដាក់ស៊ុំដែរអត់ឥឡូវដាក់ស៊ុំបន្ទាត់ដាក់ស៊ុំបន្ទាត់ចាយើងចង់ដាក់ស៊ុំយើងគូសលើសេបក៏គូសដែរណានេះខ្ញុំដាក់យើងប្រើចេះក៏បានដែរវាពីរកណាត់ឥឡូវមានតែសេបទេសេបអីអាយតិចតិចរៀងអីបាទនេះយើងដូរទៅប៉ុននេះ save field នេះយើងដាក់ no color ត្រឹមណាវិញគេដាក់មន្ទីរអប់រំទៀតខាងលើនេះទីអប់រំយុវជននិងកីឡាខេត្តសៀមរាប នេះយើងដូរខ្ញុំធ្វើឲ្យមែនតើទៅគ្នាយើងធ្វើគំរូតាមឲ្យដូចចឹងអា shape outline អានេះបន្ទាត់វា shape outline យើងដាក់កម្រាស់ក្រាស់តិចមកបាទដើម្បីឲ្យកម្រាស់ប៉ុនគ្នាយើង copy អានេះ control C control V បាទបានមួយទៀតហើយយើងដាក់វាស៊ីគ្នាមកយើងចាប់ទៀតនេះ អាពួកនេះគេប្រើ share ដូចគ្នា បាទប្រើ shape ដូចគ្នាអានេះយើងឧទាហរណ៍ថាស្អាតទេណា បាទ យើងឧទាហរណ៍ស្អាតទេតែយើងធ្វើស្អាតជាងនេះណាអានេះដូចដាក់ដិតដាក់អីទៅនេះគេមាន logo ក្រសួងអីដាក់ logo មក ឲ្យវាដាក់ logo នៅពីក្រោយ អា logo មានអីយើងដាក់រូបភាពតា logo ទៅ search logo មក តែមិនពេលយើងចង់ទៅប្រើអក្សរ អេដាក់ពីក្រោមពីលើថ្នាក់យើងទៅយើងកំណត់រូបភាព logo អញ្ចឹងយកអាណាអត់ background មកថាមាន background យើង remove background ចោលនេះអានេះប្រហែលជាអត់ទេ copy image បាទជុំនេះមក control V នេះអាចាប់រួមវាមកចាប់រួមមកដោះនេះចេញឲ្យវាទៅ behind text ណាវានៅក្រោយ text វិញណាកុំញ៉ៃញ៉ៃអាយ៉ា select អត់បាន control C មកស្ដាំទៅចាប់អូសមកមើលតើអត់មិញ តោះ ចុចលើនេះទៅដើម្បីវានៅពីក្រោយ text វិញណាមានន័យថាយើងអាចចាប់ដាក់ពីក្រោយអក្សរបានរូបនេះនេះ behind text នេះចុចលើសញ្ញាក្បែររូបភាពនេះទៅយើងបាន logo ហើយនេះអញ្ចឹងមកឧទាហរណ៍ថាអូប៉នេះឲ្យស្អាតហើយបាទឧទាហរណ៍ថាស្អាតហើយយើង save អានេះទុកមួយសិន save កន្លែងណាដាក់ខ្ញុំ save ដាក់ CSS នេះចុះឧទាហរណ៍រួចហើយយើងត្រូវមានបញ្ជីឈ្មោះមួយបញ្ជីឈ្មោះមួយនោះគឺយើងរៀបមានឈ្មោះយើងមានព័ត៌មានដូចអានេះដែរណាមានថ្នាក់មានឈ្មោះមានភេទមានថ្ងៃខែឆ្នាំកំណើតគាត់មានទីកន្លែងកំណើតឈ្មោះពុកម្ដាយអញ្ចឹងទៅហើយយើងរៀបជាតារាង Excel អានោះអត់ធ្វើលើ Word នេះទេបាទយើងត្រូវរៀបតារាងមួយឧទាហរណ៍ថាយើងមាន Excel យើងមានតារាង Excel មួយទៅនេះបាទយើងមានតារាង Excel មួយយើងរៀបដូចគ្នាអញ្ចឹងដែរយើងមានអាហើយខ្ញុំដាក់ name ឈ្មោះយើងដាក់ខ្មែរក៏ដាក់ទៅណាឥឡូវចង់ខ្មែរក៏ខ្មែរដែរនេះឈ្មោះភេទថ្ងៃខែអង់គ្លេសលឿន date of birth date of birth ថ្ងៃខែឆ្នាំកំណើតអានេះ gender ដាក់ sex ក៏ដាក់ដែរ sex name ថ្ងៃខែឆ្នាំកំណើតនេះ date of birth ដែលឃើញ DOB នេះណាតាំងទៅចេះ date of birth ចឹងយើងដាក់ពេញក៏ដាក់ទៅ double click លើនេះបរិចវាហើយទីកន្លែង POB នេះ place of birth ទីកន្លែងវិញណាខ្ញុំទៅតែម្ដងទៅថានេះ father name នេះដៃ mother ថាមានមុខរបរមានអីទៀតយើងដាក់មកនេះឈ្មោះម្ដាយ double click ចឹងមក double click លើបន្ទាត់ទៅវាបរិចរួមតាមទំហំអក្សរឧទាហរណ៍ថាយើងមានឈ្មោះ A B C ចឹងឧទាហរណ៍សិស្សមិនដែលមាន A B C រហូតចឹងចឹងមកភេទមានតែ2ទេហើយដាក់ខ្មែរវិញអានេះហ៎តារាដារ៉ូដាក់ពេញឲ្យឈ្មោះវែងតិចកក់តារាព្រិចធំតិចមកសិដារ៉ូពិសិដ្ឋមិនចឹងអីពិសិដ្ឋទេគ្រូផ្លេចបាត់ហើយអឺលៀបពិសិដ្ឋចឹងគ្រូឧទាហរណ៍អឺសិទ្ធឧទាហរណ៍ចុះឧទាហរណ៍រូបឧទាហរណ៍ទេដាក់ច្រើនច្រើនចឹងណាឧទាហរណ៍យើងមាន100នាក់អីចឹងទៅបាទភេទមានតែប្រុសស្រីគូឧទាហរណ៍ទេនេះនេះឲ្យតែមានកន្លែងសិនអានេះឧទាហរណ៍ទៅ អានេះសេជាខ្មែរវិញណាលេខជាខ្មែរ2កក្កដា209ទៀតយ៉ាឧទាហរណ៍ដែរនេះអាយ៉ាឧទាហរណ៍នេះទីកន្លែងកំណើតអាចវែងណាយើងសេទៅឧទាហរណ៍ភូមិស្អីភូមិអីនៅនេះភូមិអីគេយើងដឹងទេគ្រោះនេះមានអ្នកសៀមរាបទៅឃុំស្វាយនៅសង្កាត់ស្វាយអង្គមសៀមអីចឹងខេត្តសៀមរាបឧទាហរណ៍អានេះចុះពុកឈ្មោះកម្ដាយឈ្មោះខចឹងណាឧទាហរណ៍អូឈ្មោះបាទយើងមានទិន្នន័យដល់ពេលឧទាហរណ៍សិស្សយើងរាប់រយមានថ្នាក់មួយទៀតបាត់ទិន្នន័យថ្នាក់មួយទៀតបាត់យើងខកល្វែងយើងខ្វះអានេះថ្នាក់សិស្សឲ្យមានថ្នាក់ខុសគ្នានេះ7 8 9ចឹងទៅ12 11ឧទាហរណ៍បាទយើង save file នេះមួយយើង save ទុកកន្លែងណាដែលយើងអាចរកឃើញទៅបាទឧទាហរណ៍គូ save ទុកកន្លែងណាទុក browse វាមកយើងទុកកន្លែង download នេះចោះណាទុកកន្លែង download នេះពីណាឈ្មោះវា book 1នេះបាទយើង save ទៅ save មានន័យថាយើងមានបញ្ជីឈ្មោះមួយជា track Excel ហើយយើងមានគំរូរបស់កាតសិស្សមួយដែលយើងរៀបជា Word មកស្រាប់ឲ្យស្អាតស្រាប់ណាបាទរឿងបន្តទៀតគឺយើងប្រើ mailing ដូចមេរៀនយើងគ្រូនិយាយមិញគេហៅ mail merge នេះ mailing នេះយើងចូលមកនេះ mailing នេះឃើញទេមានវីដេអូទេនេះតែអាចវែងបាទចូល mailing នេះមកយើងទៅ select file Excel ដែលយើងរៀបចំរួចមិញបាទនេះយើងចុចកន្លែង select បាទ recipient មានន័យថាយើងទៅ link file Excel ដែលយើងរៀបចំមិញនោះមកដើម្បីឲ្យវាទាញទិន្នន័យចូលមកក្នុងនេះបាទហើយយើងចូលទៅកាន់អានេះនេះអាទី2នេះ use an existing list មានន័យថាយើងប្រើប្រាស់បញ្ជីដែលយើងបានរៀបចំរួចហើយ existing វាមានស្រាប់ហើយបាទយើងចុចអានេះមកបាទនេះយើងចុចរួចហើយចាំវាបន្តិចវាឲ្យយើងទៅរកទីតាំង file ដែលយើងទុកនោះបាទយើងទុកនៅកន្លែង download នេះ book 1នេះហេបាទហើយយើងចុច open មក open វាចាប់ផ្ដើម link ហើយវា link ទៅកាន់អា file Excel យើងមិញបើសិនយើងត្រឡប់អា file Excel នោះចេញវា error ដែរលើកក្រោយយើងបើកអា Word នេះមកវា error ដែរវាអត់មានទិន្នន័យទាញមកទៀតទេបាទយើងចុច OK ទៅដោយសារមានតែមួយ sheet ណា Excel មានច្រើន sheet ចាអានេះ sheet 1ជួនកាលមានផ្ទាំងកិច្ចការទី2ទី3អញ្ចឹង Excel ណាបាទតែអានេះយើងនៅ sheet 1នេះបាទយើងបិទអានេះចោលសិនក៏បានដែរបិទទៅបាទយើង link មកចុច OK មកលើ Word យើងមិញឬហើយយើងចុច OK ទៀតមកអីចាអា link ម្ដងទៀតផែនខ្ញុំ update អីមិញណាយើងចូល download អា book 1នេះដោយសារមិញខ្ញុំថែម2 3 sheet ទៀតនោះវា load update វាកែមកនេះដែរឥឡូវមាន2 3 sheet ណាខ្ញុំយក sheet 1នេះបាទចុចមក OK មកមានថាវាចាប់ផ្ដើម link ហើយវាត link មានន័យថាវាភ្ជាប់គ្នាណាវាភ្ជាប់ជាមួយអា file មិញនោះហើយរួចហើយយើងរឿងបន្តទៀតយើងមកកាន់កន្លែងនេះឧទាហរណ៍ថាកន្លែងនេះថ្នាក់ទីយើងទៅកាន់ insert merge នេះមានន័យថាកន្លែងថ្នាក់ទីនេះយើងចាប់យកទិន្នន័យអីជួរណាមកដាក់យើងយកជួរថ្នាក់នេះឃើញអត់បាទកន្លែងនេះថ្នាក់មិញណាតារាងយើងមានរៀបជានេះយើងទៅមើលតារាង Excel យើងមិញអីដែរតាណាបាត់ EX នេះ Excel យើងមិញយើងមានតារាងថ្នាក់នេះ book 1មិញនេះយើងមានថ្នាក់មែនទេបាទនេះយើងមានថ្នាក់នេះអានេះខ្ញុំដាក់ជាខ្មែរណាចាំមានន័យថាទិន្នន័យខាងលើគេគឺយើងដាក់ថ្នាក់នេះកន្លែងនេះថ្នាក់បាទដល់ពេលកន្លែងឈ្មោះនេះយើងដាក់បាទយើងទៅ select អានេះទៀតចុច insert merge field នេះយើងទៅដាក់អានេះឈ្មោះមែនទេ name ចូលជួយឈ្មោះមកអានេះ page បាទយើងដក clear បន្តិចមក។ ដាក់អញ្ចឹងក៏បានដែរកុំឲ្យវាដកគ្នាធំពេកណាអត់យើងទៅ select តទៀតមកយើងយក seg នេះ seg មានន័យថា page នេះវាទាញចំណីពីជួរឈរនេះពីជួរឈរ seg នេះបាទអានោះវាទាញពីឈ្មោះជួរនេះមាន100ឈ្មោះវាទាញមកទាំង100ដែរបាទរួចហើយអាថ្ងៃខែឆ្នាំកំណើតយើងទៅ select តទៀតមក insert merge field នេះមកយើងទៅយកអាថ្ងៃខែឆ្នាំកំណើត date of birth នេះមកអានេះយកទីកន្លែងកំណើតបាទ place of birth អានេះឈ្មោះឪពុកយើងគ្រាន់អង្គុយរើសយកមកអាដក clear ឲ្យស្អាតទៅណាយើងដូរ font ឲ្យស្អាតស្រាប់មកអានេះឈ្មោះឪពុកដក clear បន្តិចអានេះម្ដាយបាទយើងរៀបចំប៉ុណ្នេះហើយចុងក្រោយចុច finish បាទចុច finish មកខ្ញុំ edit individual នេះ OK រហូតមក all មានន័យថាយើងយកទាំងអស់ពេកវាលោតរត់រត់មកឲ្យយើងឃើញអត់ ទាំងអស់ហើយ បាទទាំងអស់ OK ឧទាហរណ៍តារាងយើងមានប៉ុន្មានវាលោតមកទាំងអស់វាទាញចំណីមក OK យើងមិនចាំបាច់អង្គុយវាយអីឃើញទេបាទនេះទី11មួយនេះទីប៉ុន្មានតតគ្នាអញ្ចឹងមកបាទតាមបញ្ជីឈ្មោះនេះវាចុះមករៀងរៀង1 2 3រហូតដល់អស់នេះ11នាក់យើងឃើញមានក្រដាសយើងមិញវាលោត11 page ដែរឃើញទេវាងាយស្រួលអញ្ចឹងបាទបើយើងអត់ចេះយើងច្បាស់ជាអង្គុយដូរម្ដងមួយម្ដងមួយអង្គុយវាយចំណីម្ដងមួយម្ដងមួយអញ្ចឹងបាទគេដាក់តែមក click ទៅប្រូចមកទាំងអស់គាត់ថាយើងមានបញ្ជីឈ្មោះអអ្នកជាពាក់ដៃយើងមួយអ្នកភ្ញៀវយើងត្រូវហៅមកប៉ុនអ្នកអញ្ចឹងបាទបច្ចុប្បន្នយើងមិនរៀបជាបញ្ជីមិនដែលសូវសេសភៅទេមែនទេយើងចង់ហៅគេយើងរៀបតែបញ្ជីឈ្មោះឲ្យស្អាតមកបាទរៀបជាគំរូធៀបការស្រេចឧទាហរណ៍គេធ្វើធៀបការយើងមកយើងចង់ដាក់ឈ្មោះឲ្យបញ្ជីគេទៅគេអាចធ្វើអញ្ចឹងយើងអ្នករស់បើយើងអ្នករស់ស៊ីធៀបការវិញយើងមិនចាំបាច់អង្គុយវាយឈ្មោះអញ្ចឹងទេរៀបទាញទៅទិន្នន័យពីនោះមកវារត់ប្រាច់ទៅចាំ print ម្ដងចាដល់ពេលយើងបានបែបនេះហើយដល់ពេលយើងបានឧទាហរណ៍យើងចង់ print អានេះក្រដាស A4 ទេកាលណាយើង print ផ្លាកឈ្មោះនេះប៉ុណ្នេះមែនទេវាពាក់អង្គមកប៉ុណ្នេះប៉ុនក្រដាស A4 ប៉ុន្តែយើងដល់ពេលយើង print យើងព្រមវាឧទាហរណ៍ថាយើងចង់ឲ្យកាត់សោះអាចមកក្រដាសនេះបាន4កាតមែនទេពីឈរអានេះ1អានេះ2អានេះ3អានេះ4លើក្រោមអញ្ចឹងណាយល់បានទេយើងចុច print ហើយយើងចុច print មក Windows P ចុច print យើងដូរអានេះក្រដូរថាដាក់4ក្រដាស 4 page មួយក្រដាស4ទំព័រមួយក្រដាសទៅដល់ពេលយើង print មានន័យថាវាចាប់អានេះ1ដាក់4 1ដាក់4ហើយមួយនេះចូល4ក្រដាសក្នុងនេះវាអត់ load preview អានេះអត់ load preview ខ្ញុំឧទាហរណ៍ខ្ញុំ save ជា PDF 1 4អញ្ចឹងណាសាក់ print សាក់លបងទៅវា save ជាមួយវាបាន file PDF មួយឧទាហរណ៍ចាតៅហ៎ដល់យឺតផ្សិតនេះតនបាត់តនបាត់ដល់យឺតមួយមិនបងទៀតបងទៀតទេនេះ14 all page one side នៅ document ខ្ញុំដាក់កន្លែង download នេះទៅយើងទៅរកមើលមិនខ្ញុំ save ដាក់កន្លែង download អាដែល print មួយសន្លឹក4ណាតែយើងមើលនេះវា load មកចែកឃើញមានន័យថាមកក្រដាស A4 យើងវា load 4នេះ1 2 3 4ហើយយើងអាច print ទៅយើងយកមកកាត់ print អានេះ4ទៅយើងកាត់នេះ1ខាងនេះ2ខាងនេះ3ខាងនេះ4ទៀតដែរយើងបានអត់យើងធ្វើអាតម្រងក្រដាសនេះយើងធ្វើ A4 ធម្មតាប៉ុន្តែដល់ពេលយើង print យើងចាប់វាដាក់មកក្រដាស4ទៀតហើយយើងចង់បានតែ2ផ្លាកឈ្មោះយើង print វាមកក្រដាសដាក់2អញ្ចឹងទៅខាងនេះ1ធំអញ្ចឹងមកខាងនេះ1ធំមួយទៀតបាន2អញ្ចឹងបាទនេះរបៀបយើងឆ្នៃឆ្នៃបានហើយយើងកាត់ទៅដាក់ច្រកឲ្យសិស្សពាក់អញ្ចឹងបាទអាមើលទៅអត់មិនមុនដំបូងយើងត្រូវរៀបគំរូវាចេះរៀបវាជា file Word ឲ្យមានប្លង់ស្អាតអញ្ចឹងមកបាទប្លង់ស្អាតវិញព្រោះថាយើងចង់លេងម៉ូតលេងអីយើងដាក់ border desk border ទេ border ខ្មែរ border អញ្ចឹងខ្ញុំដាក់ border ខ្មែរអញ្ចឹងក៏មានដែរយើងចង់លេងសុំលេងអីអញ្ចឹងឧទាហរណ៍ខ្ញុំចង់រើសសុំណាយកអាណា free បើអត់ free គេ វាមានជាប់ logo គេយកណា free មើលមួយឧទាហរណ៍អានេះចុះឧទាហរណ៍ខ្ញុំ copy មកយើងចូលទៅ Word យើងវិញយើង paste វាមកគឺថាយើងចង់លេងម៉ូដ paste មកអានេះយកអាណាអត់ background ណាខ្ញុំឧទាហរណ៍ទេនេះដាក់វាពីលើ behind text ចឹងមកអានេះវាចុះ background ណាយើងយកទៅ remove ទៅអីយើងបរិចវាចាណានេះយើងអាចដាក់សុំអីខ្មែរអញ្ចឹងថាយើងទាញស្អាតណាបាទយើងសេរីស្រង់វាទៅយកអាសុំណាវាអត់ជាប់ background ទេណាយើងសេរីស្រង់មកអញ្ចឹងបានណាមិនយើងអង្គុយធ្វើខ្លួនឯងទេអានេះយើងធ្វើតាម Word ក៏បានដែរបើគេចេះ design គេប្រើកម្មវិធីអីណាណៃគេចេះតែអានេះយើងអាចធ្វើតាម Word តាមអីបានដែរចា។ OK អានេះខ្ញុំ stop នេះសិន។